誰擔當的主角，尋覓過，疑惑是太多，給謊言裝飾多好看，如幻覺，誰像被騙麼？線索天網蓋塵灰意望，得知離開消失感覺，留下愛。遺憾亦太多，分開時一聲不枉過，誰遠方懷念着最初，發覺十分秒暗藏背後多。如若在觸碰之後，一切掠過，留着千絲的思緒片段零落，原來仿似這樣蒸發味覺。出錯之後，清理罪過，留下足跡給追溯，記錄量度。無論一再怎樣，這蓋視覺，逃避不出鑑定結果，沒錯。ว่างปิวสลับหอยขมิ้นพอต่างอาจิวนี่จีเด็บดักกับพวกเนียงจืดได้แม่นติดดังไอ้ผมไม่วางปิวและเลือกสนับใบลูกคือเตยขี้ทูตนักชมเตยตู้สนับแต่ซากระบายนุกนึกนี้กับปลุกแต่คือแตงส่งเติบชมายรกพอตั้งดับใบช็อตประกันลูกบ้านไอ้น่ากำรับเบ๊กตัวประดังกายรกคืนได้พี่ออกก้นดำเนินจัดสมองมาเคลียร์นี้ประกอบจูไหนจ๊ะออกก้นให้เมื่อเธอใบนี้สำคัญจะพูดยังไงเคยถ่าในครัวบาดในขมกเกยเมียนดมสัตว์มวยได้ซาแต่ดมสัตว์นี้สังกัดเลยครูกบาขมกกิงโดยชนะเติบตึงเวิร์นอารมณ์ไอ้ขยมสับแต่กระโปรงเหมือนบ้านเพลียไหมมันทายานาที่บอกมาไหนดอกวิจัยไล่อาเมดพญาซามาขยมคลายทะเกตเฟอร์เรื่องงงคลังเราเคยหายพนักกษาวิจัยแม่เหตุไอ้กระบอกสำหรับขลุ่นคิดว่าให้มันสำหรับพื้นที่ไอ้ตระกี้สำหรับในที่ทางจะมีมาสร้างกับเมาจรันนะสมริบบอมเปียกี้ก็มีสนามก่อกัดได้บุบท่านนึงหรือบุบเลือกก่อได้กี่ทิศย้ำสงสัยถามมุนปีได้กี่และจอมเอาไอ้จะมีการปลดใจตอบนี่กับท้าบานได้โดยที่สมรบเป็นทิศทางให้มันขึ้นกับบุบรุ่นแอสลับที่ไอ้จะการพลอนสำหรับที่นี่แหละการไล่เนื้อเลือดได้เนื้อละตู้ซับตะบัดแม้ได้หนึ่งน้องหับไปบอสซันจะการพลอนสำหรับเจ้ามันอาจมันยกเตยที่เก็บบัตรจินเรียบการมวยวงเรื่องจะได้นิทุนทนเอาเครื่องสำเร็จทุนขนาดสืบจ้ะในเรื่องจริงจังคือมีสดใสไอซุ่มใบพัมกากวิกได้ประหายมันเพื่อด่าเม็ดสลับมีการประทายประตอบที่อาการชับมาเหมือนน่ะใส่เต้คือชื่อกระบอกลุยเวลือสำเร็จพังช่องกระจายมาเมื่อเติบดังถามบินเนี่ยลุดสำหรับครูไม่ในกระปงแต่ลิงเกมก็ลือสำเร็จพังสมานทำให้ระบบแทบไปลือเมาเวียนในขังกรอบนุกคอยกันลือปีปรักตัวยุบมันได้บัดเตะมนุษย์ดาวเจนดาวโจดอยสไลเต้เอ้ยสุดท้ายขยำคือบลีขยำจังเรวันได้เต้นในเลือบเต้นหลงเต้สมบัติเวียพองเอาคนให้ขอบคุณมาดามเมียนเรื่องไอ้เหรอเมียนประมาณเนี่ยแถลไปเลยดับเบิลจากตะกราวโลกเมียนบ้านลือสำเร็จไอ้ได้เต้เต้ไอ้ก็ขยำบ้านสดับลือได้มนุษย์มันเนี่ยแถลจากตะกราวลือคลั่งดำมันลังโลกใบจะสามันเลยไงเป็นเสียขยำตั้งแต่พรมตรายในตีนี่ขยำใครรำคาญเราเนี่ยเจ็ดครั้งก็บัดเฟี้ยหนึ่งบังอวยกระบอกนี่เจอระบบซิลิยันข้างขนมเนื้อเมียนลอยจำนวนจานเทียนอเมริกาในฮ่องกงแต่ในอเมริกาจีนดับชนามไฮปูยึงเติบเตรียมการปีคายมุนนิตี
ដើមឡើយចង់ក្រៀបទឹកខ្មុំរួចទៅមកហុងកុងចូលរួមពិធីមង្គលការប្អូនស្រីខ្ញុំលីនទីងទីងតែចុងក្រោយក៏បែរទៅជាបុណ្យសពរបស់គេវិញ ស្វាមីនាងស៊ីលីយិនសុខភាពមិនសូវល្អតាំងពីដើមមេ គេមានជំងឺបេះដូងត្រូវផឹកថ្នាំនិងឆែកសុខភាពឲ្យទៀងទាត់តែសុខភាពគេចាត់ទុកថានឹងតែមុននេះគេពិនិត្យឃើញមានដុំសាច់នៅខួរក្បាលខាងមុខព្រោះតែមានជំងឺបេះដូងទើបវះកាត់មិនបានហើយអារម្មណ៍របស់គេព្រោះតែជំងឺនេះក៏គ្រប់គ្រងមិនបានដែរខ្ញុំដឹងថាគេទទួលរងនៅបញ្ហានេះគឺពិបាកណាស់តែខ្ញុំស្អីក៏មិនអាចជួយគេបានដែរ ចុះនាងជួបគេលើកចុងក្រោយនៅពេលណា គឺថ្ងៃនេះថ្ងៃត្រង់ខ្ញុំបានដាំបបរឲ្យគេហូបដើមឡើយហូបរួចក៏ចង់ចេញទៅក្រៅជាមួយគ្នាតែគេប្រាប់ថាគេហន់គេចង់សម្រាកនៅផ្ទះដូច្នេះខ្ញុំក៏ចេញមកទិញអីវ៉ាន់ដោយខ្លួនឯងរួចក៏ណាត់មិត្តចាស់ម្នាក់ឈ្មោះកាយៀនប៉ងដែលជាលោកធីមរបស់ពួកនាងចេញមកផឹកតែនៅក្នុងពេលនោះខ្ញុំក៏ទទួលបានសាររបស់អាមេន សារនោះនិយាយថាម៉េចអរគុណ ពេលខ្ញុំមើលសាររួចភ័យណាស់ខ្ញុំខ្លាចថាគេទៅសម្លាប់ខ្លួនដូច្នេះខ្ញុំក៏បញ្ញាប់ទៅគេភ្លាមតែទូរស័ព្ទគេស្រាប់តែបិទលោកធីមក៏បញ្ញាប់ជូនខ្ញុំទៅផ្ទះពេលទៅដល់គ្រាន់តែឃើញគេទុកកូនសោប្រអប់សម្ងាត់ឯកសារអចលនទ្រព្យនិងឯកសារតាក់ទងនឹងមេធាវីដែលជាមិត្តភក្តិម្នាក់ប៉ុណ្ណោះ អញ្ចឹងបានន័យថាប្តីនាងអាចនឹងមានបំណងសម្លាប់ខ្លួននៅកន្លែងកាត់ហេតុគ្នាពួកយើងធ្លាប់សង្ស័យថាប្តីនាងត្រូវគេប្លន់សម្លាប់តែបានរកឃើញកាបូបលុយនៅលើធ្នើផ្ទះដែលនៅជិតកន្លែងកាត់ហេតុលុយនៅក្នុងនោះនៅទាំងអស់គ្រាន់តែរកមិនឃើញចិញ្ចៀនមួយនោះគេអាចនឹងដោះវាទុកដាក់នៅកន្លែងណាដែរទេ យ៉ាងណាក៏គេមិនអាចដោះចិញ្ចៀននោះចេញដែរទោះបីជាគេឈឺហើយស្គមចិញ្ចៀនប្រាជារលំក៏គេមិនអាចដោះចិញ្ចៀនមួយនោះចេញបានដែរគឺគេនៅតែពាក់ជាប់ជានិញពេលដែលបងថតវិញចង់ដោះក៏ពិបាកដែរ មិនថាយ៉ាងណាទេបងមិនអាចដោះវាចេញឡើយ គេបាត់ចិញ្ចៀនរៀបការមួយវងនោះហើយ ចិញ្ចៀនដែលនៅលើដៃលោកស៊ីដូចចិញ្ចៀននៅលើដៃនាងបេះបិទទេ ជាចិញ្ចៀនរៀបការមួយគូច្បាស់ជាដូចគ្នាហើយ អញ្ចឹងឯរំខានអ្នកស្រីស៊ីដោះចិញ្ចៀននេះឲ្យពួកខ្ញុំយកទៅធ្វើជាគំរូរួចចែកឲ្យប៉ូលីសផ្សេងទៀតបានដែរទេអរគុណ នាងយ៉ាងម៉េចហើយឲ្យខ្ញុំចាត់គ្នាជូននាងទៅវិញដែរ មិន ទេ បាច់ទេ យ៉ាងម៉េចនឹងមិនអីទេ មិនអីទេ ខ្ញុំសួររួចហើយលោកថេមនេះទៅនេះល្អហើយអាចជូនអ្នកស្រីស៊ីទៅវិញបានទេ មិនចឹងនាងក៏បានទៅផ្ទះខ្ញុំរកកន្លែងមួយឲ្យស្នាក់នៅសិន មិនបាច់ទេ នាងទៅប្រជុំមុខនៅផ្ទះនោះខ្ញុំខ្លាចនាងគិតផ្ដេសផ្ដាស តែទីនោះជាផ្ទះខ្ញុំមិនបាច់ទេបន្ទប់ទឹកនៅឯណាទៅ ខាងមុខបាត់ឆ្វេង អរគុណ គេទទួលការវាយប្រហារជាប់គ្នាអញ្ចឹងហើយនៅឯរងមមអញ្ចឹងទៀតគេពិតជាពូកែមែន គេគ្រាន់តែខំទុំគេក៏ជាមនុស្សដែរម្ដាមម៉ារំខាននាងចូលបន្ទប់ទឹកមើលគេផង The angel loved me so. It's a miracle. In the snow, my heart won't be cold. My dear, you are my angel. Tell me where you go. I will praise behind your fall. Once upon a time. ពីមុនពួកយើងតែងតែដើរតាមផ្លូវនេះបន្សល់ទុកការចងចាំឲ្យខ្ញុំច្រើនណាស់ រាល់លើកដែលពួកយើងដើរនៅតាមផ្លូវនេះតែងតែមិនចង់បែកគ្នាតែចុងក្រោយនៅតែបែក លើកមុនពេលពួកយើងដើរផ្លូវនេះលើកចុងក្រោយពួកយើងសុទ្ធតែដឹងថាពួកយើងមានផ្លូវដើររៀងខ្លួន ពួកយើងចាប់ផ្ដើមនៅទីនេះក៏បញ្ចប់នៅទីនេះដែរ មិនស្មានថាទីនេះច្រើនឆ្នាំហើយនៅតែគ្មានអ្វីផ្លាស់ប្ដូរសោះអាកាសធាតុនៅតែល្អផ្កានៅតែក្រអូប ខ្ញុំចាំថាពីមុនពេលដែលលោកជូនខ្ញុំមកវិញតែងតែដើរពាត់ចុះពាត់ឡើងមិនដាច់ចិត្តទៅពួកយើងមកដល់ច្រកផ្លូវទៀតហើយពួកយើងមានការចាប់ផ្ដើមដ៏ល្អមួយក៏ត្រូវមានការបញ្ចប់ដ៏ពេញលេញមួយដែរទិញនិងអាមែនលែងនៅក្បែរខ្លួនខ្ញុំទៀតហើយ
ថ្ងៃក្រោយនៅសល់តែខ្ញុំម្នាក់ឯងដើរនៅផ្លូវខាងមុខនេះហើយ ទុកចិត្តចុះផ្លូវខាងមុខរបស់នាងមិនមែនមានតែម្នាក់ឯងទេនៅមានស៊ីយើអាសេមនិងខ្ញុំទៀតពេលណានាងត្រូវការពួកយើងសុទ្ធតែអាចនៅក្បែរនាង ដៃសំខាន់អ្នកស្លាប់គឺមានរបួសច្បាស់ណាស់អាចមុនពេលដែលស្លាប់មានការតដៃជាមួយអ្នកណាម្នាក់ក៏ចូលអ្នកស្លាប់រកមិនឃើញស្នាមសរសៃអ្វីទេប្រហែលជនសង្ស័យពេលអាវរងាឬមួយកៅកៅស៊ូនៅក្រៅកញ្ចក់មានឃើញសារធាតុល្អិតខ្លះអាចជាផលិតផលថៃស្បែកជើងឬប្រេងកាឡាក្នុងកាពីអ្នកស្រាប់មានឋានជាងមួយគ្រាប់ បើប្រមូលមិនបានកាយ៉ាងដៃដែលប្រើការកើនអញ្ចឹងក៏គ្មានវិធីដែរបាទអរគុណ កាហ្វេទឹកដោះគោគ្មានស្ករ អរគុណយ៉ាងម៉េចញ៉ាំអីថ្ងៃត្រង់ហើយ ហូបអីថ្ងៃត្រង់នឹងភ័យគេដូចជាតិចអារម្មណ៍ច្រើនណាស់ ភ័យរឹងមាំតាំងពីដើមគេចេះគ្រប់គ្រងអារម្មណ៍ខ្លួនឯងតែការរឿងច្រើនម្លឹងសង្ឃឹមថាគេនឹងយល់បន្តិចចុះរឿងតែមួយគត់ដែលពួកយើងអាចជួយគេបានគឺឆាប់រកឃាតករឲ្យឃើញ ខ្ញុំរកឃើញបំណែកថៃជឿនមួយគ្រាប់នៅក្នុងកាហ្វេអាមេតបើតាមគូកៅរំលីថៃជឿននេះតាំងពីពេលហូបដល់ពេលធ្លាក់ចុះប្រហែលជាកន្លះម៉ោងមើលទៅឋានយាននេះជាតម្រុយដែលលំអិតតែមួយគត់ហើយរកមិនឃើញតម្រុយផ្សេងទៀតតម្រុយនៅក្នុងដៃពួកយើងតិចតួចណាស់ពួកយើងរកឃើញកាបូបរបស់អាមេតមែនតែវាមានទឹកកខ្វក់ហូរលឿមិនអាចយកកាយ៉ៅដៃមកប្រើការកើនលោកធីមយ៉ាងម៉េចលោកធីមពួកយើងបានពិនិត្យឃើញសារធាតុលើដៃស៊ីលីយ៉ិន ជាសង្កសីឡូខូនិកនិងបាសអ៊ីត្រូហ្វីលីបសារធាតុទាំងនេះច្រើនមាននៅក្នុងគ្រីមព្យាបាលមុនបើតាមខ្ញុំដឹងអាមេតដូចជាគ្មានមុនទេមើលទៅឬមួយគេប៉ះពាល់ជាមួយមនុស្សម្នាក់ទៀតដែលមានមុននៅលើគ្រីមព្យាបាលមុននេះពួកយើងនៅឃើញមានរបស់ខ្លះទៀតគឺឈាមជាស្នាមតិចតួចណាមានន័យថាអាចនឹងមានអ្នកទៅញែកមុនរួចហូរឈាមក៏លាបគ្រីមនេះទៅក្រោយមកក៏មានការប៉ះពាល់រាងកាយអ្នកដទៃដូច្នេះហើយគ្រីមហើយនឹងឈាម ក៏ត្រូវប្រឡាក់ជាប់នឹងគេទៅពួកខ្ញុំបានយកគំរូឈាមបកគលឲ្យលោកធីណាហើយសង្ឃឹមថាឈាមនេះអាចរកឃើញ DNA ជនល្មើសទៅចុះអើយលោកប៉ាខ្ញុំមកវិញហើយណែអាកាងភ្លុះសម្លនេះបន្តិចទៅយ៉ាងមិនហើយមើលទៅដូចជាហត់ខ្លាំងណាស់ អរគុណណាស់ប៉ាអូយរវល់ណាស់ចុះអាប៉វិញនោះអាប៉ក៏រវល់ដែរអញ្ចឹងគេមិនមែនតែមើលភ័យនោះទៀតទេដឹងអីដឹងទេថាថ្មីនេះគេកម្រមករកបងស្រីឯងណាស់ទូរស័ព្ទក៏មិនសូវទេមកដែរប៉ាគិតដល់ណាហើយមែនទេក្រោយពេលដែលបងស្រីឯងរងរបួសកម្រឃើញគេនៅជាមួយនឹងអាប៉ណាស់ដូចម្នាក់នៅខាងក្រោមទឹកម្នាក់ទៀតនៅលើអាកាសអញ្ចឹងពិតជាពិបាកនិយាយគ្នាណាស់ពេលនេះភ័យមានបញ្ហាច្រើនទៀត ឯងដឹងហើយថាពីមុនគេធ្លាប់នៅជាមួយគ្នាហើយពេលនេះភ័យគេទុនខ្សោយទៀតផងតែឯងទុនខ្សោយចឹងគិតយ៉ាងម៉េចមិនកើតទេប៉ាគិតច្រើនពេកហើយណាប៉ាចូលចិត្តនិពន្ធសាច់រឿងប៉ាមិនតាន់ធ្វើមហូបទៀតណាខ្ញុំក៏មិនតាន់ងូតទឹកដែរអាស្មួយឯងនេះនិយាយដល់ណាហើយនឹងហើយចុះប៉ាគិតប្រៀបដាស់ដល់ណាហើយប៉ាខ្លាចតែភ័យនោះត្រូវការឲ្យមានអ្នកនៅក្បែរខ្លួនគេពេញមួយថ្ងៃអញ្ចឹងងាយស្រួលនឹងបច្ឆេះភ្លើងស្នេហ៍ចាស់វិញណាខ្ញុំគិតថាប៉ាមើលរឿងភាគច្រើនពេកហើយក្នុងរឿងសម្ដែងអញ្ចឹងមែន យ៉ាងណាក្នុងរឿងដូចក្នុងជីវិតពិតតែក្នុងជីវិតមនុស្សមានភាពអាចទៅរួចច្រើនណាស់រវាងមនុស្សប្រុសស្រីក៏មានមិត្តភាពដែរប៉ាកុំគិតរាក់អញ្ចឹងបានទេអើយ
អ្នកដែលគិតរាក់នោះគឺអពតទៅវិញទេបើបងស្រីឯងនៅផ្ទះពេញមួយថ្ងៃអញ្ចឹងនឹងយ៉ាប់មិនខានហើយឈប់និយាយហើយទៅដួសសម្លឲ្យឯងមួយចានសិន ហើយប៉ាឆាប់ទៅមើលថែបងស្រីទៅឆាប់ឡើង អាចទេមកខ្ញុំបានគ្រប់ពេលភ័យត្រូវសម្រាប់ឲ្យច្រើនបានបាយមានការអី អត់ទេឯងតែភ័យ មែនហើយខ្ញុំចង់ដឹងថាអារម្មណ៍គេយ៉ាងម៉េចហើយអរគុណប៉ា អញ្ចឹងល្អហើយដឹងពីគ្នាអញ្ចឹងមិនខ្លាចមានបញ្ហាទេ ប៉ាចង់និយាយអីទៀតហើយ អត់ទេប៉ាគ្រាន់តែចង់ដាស់តឿនឯងថាមករយៈនេះឯងកម្រជួបនឹងអពណាស់ឯងក៏មិនដែលទៅមើលភ័យទៀតពួកគេធ្វើស្អីឯងក៏មិនដឹងពួកគេនិយាយស្អីឯងក៏មិន ស្ សួ អី រ ក៏ខ្ញុំមិនដឹងមែនគ្រាន់តែដឹងថាពេលនេះប៉ាត្រូវចេញទៅក្រៅខ្ញុំបដូរខោអាវ បងស្រីទៅដល់ផ្សារ មែន ទៅណា ណាត់អាប៉ោហូបអី អញ្ចឹងល្អហើយពេលឯងជួបគេត្រូវសួរគេឲ្យច្បាស់ថាហេតុអីក៏កម្រមកលេងឯង ចេញ មែន ក្រៅទៅកុំរំខានបងស្រីបដូរខោអាវ ត្រូវហើយកុំភ្លេចញ៉ាំសម្លនេះផង បានពួកយើងទៅផឹកស្រាប់ប៊ីដែរទៅ បានយប់នេះផឹកស្រាបៀរឬក៏អាសាហៅអពមកញ៉ាំដែរមកក៏បានដែរកូនប្រុសយប់នេះពួកយើងចេញទៅញ៉ាំស៊ុប2នាក់ទៅ នៅកន្លែងណា ថ្ងៃនេះអូនដូចជាមិនសូវត្រូវមាត់ដែរ ខ្ញុំត្រូវហូបរបស់បើឲ្យច្រើនបន្ថែមកម្លាំង ដូចជាកំពុងធ្វើពាណិជ្ជកម្ម ទោះយ៉ាងណាខ្ញុំមិនអាចឲ្យខ្លួនឯងបាក់អញ្ចឹងដែរត្រូវតែនៅបន្តទៀត ល្អណាស់ ធីមខ្ញុំដឹងថាមួយរយៈនេះអារម្មណ៍ខ្ញុំមិនល្អឆេវឆាវខ្លាំងក៏ធ្លាប់ឆេវឆាវដាក់បងដែរសុំទោសថ្ងៃនេះខ្ញុំនិយាយទូរស័ព្ទជាមួយភ័យរួចមើលឃើញគេហើយទើបខ្ញុំយល់ធ្វើមនុស្សគួរតែរក្សាអ្វីនៅចំពោះមុខថ្មីត្បិតដៃនឹងតិចខ្ញុំត្រូវរបួសមើលទៅដូចជាសយតែអាចការពារជីវិតបានខ្ញុំអាចនៅមើលឃើញអ្នកផ្ទះអាចនឹងអង្គុយហូបអីជាមួយអ្នកដែលខ្លួនស្រឡាញ់ខ្ញុំមានក្តីសុខជាងអ្នកផ្សេងណាស់ទៅហើយ គិតយល់ល្អហើយ មួយរយៈមុនពេលខ្ញុំនៅផ្ទះបានមើលសភៅមួយក្បាលក្នុងនោះថាពេលមនុស្សប្រឈមមុខនឹងការលំបាកមាន3ដំណាក់កាលគឺប្រឈមមុខទទួលយកនិងបំភ្លេចមិញពេលដែលខ្ញុំឃើញប៉ានឹងអាកាងញញឹមបិទមាត់មិនចិត្តក្រោយដឹងថាខ្ញុំចេញក្រៅខ្ញុំសម្រេចចិត្តហើយត្រូវពង្រឹងស្មារតីឡើងវិញធ្វើជាមនុស្សថ្មី ពីអូនមកឃ្លានេះល្អណាស់ពង្រឹងស្មារតីធ្វើជាមនុស្សថ្មីល្អសៀវយកពីមុនត្រឡប់មកវិញហើយមកជុលកែវ ថ្ងៃនេះអារម្មណ៍ខ្ញុំល្អបងកុំឆាប់ទៅផ្ទះពេក អូនចង់យ៉ាងម៉េច ហូបអីរួចកំដរខ្ញុំដែរមកផ្លែន ប៉ុណ្ណឹងទេហ៎បានបងយកព្រម គ្រប់គ្នាត្រៀមខ្លួនមកហូបនំខេក ម៉ាដាម សុខភាពម៉ាដាមមិនអីទេមែនទេ ម៉ាដាមជាសះស្ មិន បើយ ក៏ ហើយ ម៉ាដាមមកអញ្ចឹងមិនមែនតែប្រាប់ពួកយើងឲ្យពួកយើងទៅទទួល មកមើលពួកឯងមិនបាច់វាយខ្មោះវាយស្គរហូបនំទេ បទពិសោធន៍ធ្វើជាប៉ូលីសច្រើនឆ្នាំរបស់ខ្ញុំប្រាប់ថាម៉ាដាមមកវិញមិនត្រឹមតែមើលពួកយើងអញ្ចឹងទេមែនទេ មិញខ្ញុំបានទៅរកលោកចាង ម៉ាដាមចង់រំសាយការសម្រាប់ត្រឡប់មកវិញ តែខ្ញុំមិនទាន់ជាផងធ្វើនៅជួរមុខយ៉ាងម៉េចតែលោកចាងថាអាចបដូរទៅផ្នែកឯកសារឬទៅ COB បានមិនអីទេសំខាន់មានការងារធ្វើនៅផ្ទះអបសុកណាស់យ៉ាងម៉េចនៅតែមិនត្រូវជាមួយម៉ាដាមម៉េ ពិភពផ្សេងគ្នាច្បាស់ជាត្រូវជាមួយនាងច្រើនជាងហើយទូរស័ព្ទក្រុមក្តីកម្រិតធ្ងន់មានប្រាប់ថាជានៅពេលណាទេចុះស៊ីអាស៊ុយអាសឹងយកឯកសារពីព្រឹកមិញទាំងអស់មកកូពីឯកសារចម្លើយប្រុសអ្នកលក់ត្រីឲ្យមកខ្ញុំចុះស៊ីយកចម្លើយដល់ខ្ញុំមក ម៉ាដាមសួស្តី សួស្តី សុំទៅផងដែលប្រាបន្ទប់នាង កុំល្ងងបន្ទប់មិនមែនជារបស់ខ្ញុំជារបស់អ្នកគ្រប់គ្រងក្រុមក្តីកម្រិតធ្ងន់ខ្ញុំប្រហែលលែងទៅទីនោះទៀតហើយ ខ្ញុំឃើញថានាងមានស្មារតីល្អជាងមុនរបួសតិចតួចអញ្ចឹងច្បាស់ជាឆាប់ជាវិញ ខ្ញុំយល់ខ្ញុំមិនអាចមិនសប្បាយចិត្តអញ្ចឹងរហូតទេមានរឿងខ្លះត្រូវតែប្រឈមមុខថាមិនត្រូវទេវតារៀបចំផ្លូវផ្សេងមួយទៀតឲ្យខ្ញុំហើយ ត្រូវហើយ នាងទៅតែមកបើមិនប្រាប់មិនដឹងទេ
មិត្តរួមការងារសុទ្ធតែមានចរិតផ្សេងគ្នាអាសឹងធ្វើការមិនខ្វល់ពីអ្វីទាំងអស់ចូលស៊ីមានភាពសិចស៊ីរបស់ស្រីដោយកូនក្មេងនិងស្ត្រីមេផ្ទះតែពូកែរកឯកសារហើយអាសឹងរៀងមាត់ច្រើនបន្តិចមានពេលខ្លះពឹងលើគេទៅនឹកឃើញចំណុចដែលពួកយើងមិនចាប់អារម្មណ៍អាសួរវិញ ខ្ញុំមើលដឹងថាពួកគេម្នាក់សុទ្ធតែពួកគេនេះព្រោះតែមេពីមុនដឹកនាំបានល្អពួកយើងទើបសហការគ្នានៅត្រូវការពេលស្វែងយល់ពីគ្នាទៀតខ្ញុំមើលដឹងថាពួកគេជាក្រុមដែលពួកគេមួយម្យ៉ាងនៅស្រឡាញ់នាងទៀតរាប់អានជាមួយពួកគេមិនមែនជាបញ្ហាឡើយខ្ញុំយល់តែធ្វើមិត្តរួមការងារមកដោយរាប់អានមិត្តភ័ក្តិត្រូវមាននិស្ស័យតាមនិស្ស័យចុះម៉ាដាមខាងផ្នែកកសលវិច័យបានផ្ញើឯកសារពាក់ព័ន្ធនឹងស៊ីលីយ៉ិនមកនាងមានការមករំខាននាងទេសុំតផងតសិនហើយយើងតាមឯកសារដែលផ្នែកកសលវិច័យនិងពេទ្យកសលវិច័យផ្ញើមកសេលីយិនបានធ្លាក់ពីលើដំបូលអគារមួយនៅសិនស៊ុយពូស្រាប់ដោយសារត្រូវគេរុញទម្លាក់ចុះក្រោមឯនៅលើដៃគេបាត់ចិញ្ចៀនមួយវងការប៉ាន់ស្មានដំបងគឺប្លន់សម្លាប់លៀនភ័យថាចិញ្ចៀនប្តីគេដូចនៅក្នុងរូបថតនេះបែបបាត់វិលសឹងតែសើពីហាងគ្រឿងអលង្ការបុរាណនៅហុងកុងទាំងអស់ទៅមើលថាមានអ្នកលក់ចិញ្ចៀននេះឬអត់ Yes madam អ្វីត្បិតប្លន់សម្លាប់មែនតែកាបូបលុយនាឡិកានិងទូរស័ព្ទដៃគេសុទ្ធតែនៅទាំងអស់ដូច្នេះតែរឿងក្តីនេះមានការសង្ស័យត្រូវឲ្យពួកយើងស៊ើបផ្នែកកសលវិច័យរកឃើញឈាមនិងគ្រីមព្យាបាលមុននៅក្នុងកញ្ចក់ស៊ីលីយិន DNA នៅក្នុងនោះបញ្ជាក់ថាមិនមែនរបស់ស៊ីលីយិនទេដូច្នេះវាអាចជាប់នៅពេលដែលស៊ីលីយិនបតែបតប់នឹងអ្នកដទៃបើមានមែនអាចជាយុវវ័យដែលមានអាយុជាង10ឆ្នាំដែរទេក្មេងៗពេលនេះពិតជាកាចសាហាវមែនមុនពេលមិនតាន់រត់តម្រុយផ្សេងឃើញពួកយើងមិនអាចរំលងការសង្ស័យមុនណាឡើយនៅហុងកុងមានក្មេងៗច្រើនណាស់ស៊ើបយ៉ាងម៉េចពេទ្យកសលវិច័យបានរកឃើញថាងយានមួយគ្រាប់ដែលទើបតែហូរមិនយូរនៅក្នុងកាពះស៊ីលីយិនតាមរបាយការណ៍នៃការរំលាយរបស់ថាងយានប្រហែលជាទើបហូររួចកន្លះម៉ោងខ្ញុំឧទាហរណ៍ថាពេលនោះគេមិនបានជិះឡានបើសិនជាគេដើរនៅក្នុងបរិវេណនេះក្នុងពេលកន្លះម៉ោងគឺនៅក្បែរនេះគឺផ្លូវយិនយ៉ៅផ្លូវគួយលីងផ្លូវហ្វូហួរនិងផ្លូវឆាងសាវ៉ាន់នៅហុងកុងមានក្មេងៗច្រើនណាស់ស៊ើបយ៉ាងម៉េចទៅត្រឹមត្រូវពួកយើងត្រូវចាប់ផ្ដើមពីកន្លែងនេះស៊ើបទូទាំងសិនស៊ុយពូនៅផ្លូវចិញ្ចើដូចជាមានហាងបង្អែមមួយឈ្មោះថាហាងជួបជុំបង្អែមថាងយានជួបជុំនៅទីនោះល្បីឈ្មោះណាស់មិនក៏នាងដឹងនិយាយដល់រឿងញ៉ាំស្អីក៏ខ្ញុំដឹងដែរតាមពិតញ៉ាំច្រើនក៏មានប្រយោជន៍ដែរចឹងចូលស៊ីនឹងអាសឹងទៅស៊ើបហាងបង្អែមនោះទៅឯវាសឹងស៊ើបហាងគ្រឿងអលង្ការបុរាណចំណាយអាសួរនឹងអាសឹងយករូបថតនេះទៅសិនស៊ុយពូមើលថាមានអ្នកធ្លាប់ឃើញចិញ្ចៀនមួយនេះឬអត់យេម៉ាដាមនៅហត់គ្រប់គ្នាហើយម៉េមិញម៉ាដាមថាខ្ញុំញ៉ាំច្រើនមានប្រយោជន៍គេដេលខ្ញុំឬសរសើរខ្ញុំទៅនាងថាទៅម្នាក់នេះស្គាល់គេទើបមកពីម្សិលមិញទេកន្លែងពួកលោកមានភ្ញៀវច្រើនអញ្ចឹងមិនចាំគេទៅគេសួរខ្ញុំពីម្សិលមិញពិសេសណាស់សូមអញ្ជើញសាកថាងជៀនពួកយើងគឺឆ្ងាញ់ណាស់សាកសិនទៅតាមបានទេសូមសាកថាងជៀនពួកយើងសិនទៅឆ្ងាញ់ណាស់ចូលមួយស្លាកទៅថាងជៀនក្រែងជប់ជុំគ្នាត្រឹមត្រូវថាងជៀនពួកខ្ញុំហៅថាថាងជៀនជុំគឺឆ្ងាញ់ណាស់អង្គុយចុះក៏ហៅប្រអែមថាងជៀនជប់ជុំអាចារ្យជាបង្អែមល្បីឈ្មោះរបស់ពួកយើងតែគេដូចជាមិនត្រូវបត់ឡើយហូបអស់មួយគ្រាប់ពីរគ្រាប់ក៏ដាក់ចុះរួចក៏គិតលុយខ្ញុំថាអស់$23គេឲ្យកដាស់50បាតសន្លឹកហើយក៏ទៅបាត់ទៅគេឲ្យលុយធីបដល់ទៅ$20លោកមិនយល់ថាចម្លែកទេនៅក្នុងលោកនេះមនុស្សយ៉ាងម៉េចក៏មានដែរជាពិសេសអ្នកមានលុយគ្រាន់តែឃើញពលឺនាឡិកានិងចិញ្ចៀនគេក៏ដឹងថាគេជាអ្នកមានដែរអញ្ចឹងលោកមែនតែចិញ្ចៀនដែលគេពាក់នេះគឺមួយនេះហ៎មើលទៅដូចណាស់ចាស់ក្រោយពីមិនបាច់អាប់លុយហើយគេមានបានធ្វើរឿងអីពិសេសដែរទេឧទាហរណ៍និយាយនឹងនរណាម្នាក់ខ្ញុំមិនចាប់អារម្មណ៍ទេតើកែកាមេរ៉ាលោកគឺបើករហូតមែនទេមើលណយអញ្ចឹងរំខានលោកយកឃ្លីបការពីម្សិលមិញឲ្យខ្ញុំទៅប៉ុស្តិ៍ប៉ូលីសបានទេបានអរគុណចង់ញ៉ាំអីដែរថាងជិនជប់ជុំតុកលេខ2ថាងយិនជួបជុំអាចារ្យម៉ាដាមមានឃើញអីទេពួកយើងមើលឃ្លីបនេះប្រហែលលើកហើយមានតែ2នាក់ទេដែលគួរឲ្យសង្ស័យ Kevin សេរីថយក្រោយទៅបាទឈប់គឺ2នាក់នេះ
ក្រោយពេលគេឃើញកាបូបលុយស៊ីលីយ៉ិនធ្លាក់រួចក៏មានប្រតិកម្មខ្លាំងភ្លាមម្យ៉ាងក៏ចាក់ចេញជាមួយនឹងគេទៀតមែនហើយក្នុងកាបូបលុយគេមានការធនាគារច្រើនណាស់ហើយមានលុយម្ដុំទៀតមើលចុះគេស្លៀកពាក់ស្អាតបានអញ្ចឹងបង្ហាញថាគេជាអ្នកមានច្បាស់ណាស់ ពួកគេញ៉ាំបង្អែមថាងយិនតែពាក់កណ្ដាលហាក់បង្អែមនេះល្បីឈ្មោះឲ្យមានតម្លៃថោកទៀតហេតុអីក៏ញ៉ាំតែពាក់កណ្ដាលហើយក៏ទៅ Kelvin ជួយបង្រៀតម្នាក់ពាក់អាវខ្មៅនោះឲ្យខ្ញុំ Yes madam នេះដូចជា logo ក្រុមហ៊ុនលេខទូរស័ព្ទវាសឹងទៅសិបបន្តិចទៅមើលថាក្នុងបរិវេណសឹងស៊ុយពូមានក្រុមហ៊ុនមួយនេះឬក៏មានការដាក់បញ្ចូលអីឬអត់ចាំមើលថាអាចរកឃើញគេដែរទេ Kelvin ជួយសេរីថាក្រោយបន្តិចខ្ញុំចាំមើលម្ដងទៀត Yes madam បងរេងបន្តិចគេដូចជាបាត់អីនៅបាត់តុក អញ្ចឹងខ្ញុំប្រាប់ផ្នែកកសោបវិច័យ ញ៉ាំ file copy ឲ្យទៅផងទៅ ចាំខ្ញុំទៅ ម្នាក់នេះគឺជាឯងមែនទេ ហើយយ៉ាលោកភ្លានៅពេលដែលហូបបាយរបស់ក្រុមហ៊ុនពួកខ្ញុំគឺ1ម៉ោងហូបបាយរួចក៏ទៅហូបបង្អែមទៅមានបញ្ហាមែនទេ ញ៉ាំបង្អែមគ្មានបញ្ហាទេតែមិនក៏ឯងញ៉ាំបានតែពាក់កណ្ដាលហើយទៅបាត់បង្អែមនេះមិនឆ្ងាញ់មែនទេ លោកពលាមិនមែនទេដឹងហូបបង្អែមសល់ក៏ត្រូវសួរចម្លើយដែរ ក្នុងពេលនេះពាក់ព័ន្ធនឹងរឿងក្តីសម្រាប់មនុស្សលោកហ្វាជាស៊ីងសូមលោកសហការផង មិនសមមិញពេលដែលកំពុងហូបបង្អែមខ្ញុំឃើញម្នាក់ធ្លាក់កាបូបដូចចោះដីខ្ញុំឃើញកាបូបដូចគេមានការធនាគារខ្ញុំក៏នៅឃើញថាខែនេះមិនតាន់សងលុយគេទេហើយក៏ដល់ថ្ងៃកំណត់ទៀតបើមិនសងគឺផាកពិន័យដូច្នេះខ្ញុំក៏ហូបបង្អែមរួចក៏ប្រញាប់ទៅដកលុយទៅ ពេលនេះទើបម៉ោង3ជាងតើបំណុលកាតឥណទានម៉ោង7ទើបហួសពេលមិនចាំបាច់ប្រញាប់អញ្ចឹងទេ ណែលបងពួកខ្ញុំរៀបបញ្ចូលនៅតាមផ្លូវធ្វើពីមេឃភ្លឺដល់មេឃងងឹតខ្ញុំចេញពីធ្វើការម៉ោង10ជាងហើយដល់ពេលនោះត្រូវគេពិន័យពួកលោកដឹងហើយថាខ្ញុំហូបបាយថ្ងៃត្រង់គឺត្រូវដល់ម៉ោង3ជាងទើបដល់វិញខ្ញុំណាហូបរួចហើយក៏ទៅវិញមានពេល10ទៅ20នាទីប៉ុណ្ណោះធ្វើការវិញហើយអញ្ចឹងហើយបានជាខ្ញុំប្រញាប់សងលុយគេធនាគារនោះគឺត្រូវដើរឆ្ងាយណាស់ទើបមានម៉ាស៊ីនដកលុយមួយណែបើមិនជឿខ្ញុំទេខ្ញុំអាចបញ្ជាក់បាននៅលើនេះគឺមានពេលវេលាហើយមកចាំងទៀតរឿងក្តីនៅផ្លូវឈិញជៅហើយនៅពេលនោះខ្ញុំនៅផ្លូវហ្វូហួរមួយលិចមួយកើតមិននឹងអាចទៅដល់ទៅមានតែចេះហោះ កន្លែងនេះពួកយើងនៅទៅសើបពួកយើងគ្រាន់តែចង់បានចម្លើយពីឯងចុះមានចាំថាពេលម្សិលមិញពេលញ៉ាំបង្អែមរួចមានរឿងអ្វីពិសេសកើតឡើងដែរទេម្យ៉ាងម្នាក់ឈ្មោះស៊ីលីយ៉ិននេះម្សិលមិញបានអង្គុយតុក្បែរឯងពេលគិតលុយបានឆ្លងកាត់កន្លែងឯងមានបានឃើញគេដែរទេ លោកក៏ដឹងថាខ្ញុំឈរនៅពីក្រោយគេដែរខ្ញុំមិននឹងឃើញមកគេទៅខ្ញុំឃើញតែពីក្រោយក្នុងគេតែប៉ុណ្ណោះទេ ពេលនេះសួរឯងថាមានឃើញអីពិសេសដែរទេមិនមែនសួរឯងថាបានឃើញមុខគេដែរអត់ទេសហការផងទៅ ប្រាប់តាមត្រង់ចុះខ្ញុំមិនដឹងថាអ្នកណាឈរនៅពីមុខខ្ញុំមែនខ្ញុំគ្រាន់តែចាំថានៅខាងមុខខ្ញុំគឺមានអ្នកពាក់អាវកស៊ូម្នាក់មើលទៅគេដូចជាប្រញាប់ណាស់ជ្រួយវ៉ាន់ហើយក៏ជ្រុះក្រដាសមួយដុំខ្ញុំឃើញថាគេមិនជោគខ្ញុំក៏រើសប្រើខ្លួនឯងទៅប្រើអស់តែ2សន្លឹកទេ លោកហ្វាពួកយើងចង់ធ្វើការយកផុសតាំងពីឯងគឺចង់យក DNA របស់ឯង មិនមែនទេដឹងមិនក៏មកពិនិត្យខ្ញុំមិនបានធ្វើអ្វីទេមិនបានសម្លាប់មនុស្សឡើយ យក DNA ឯងមិនបានន័យថាប្តឹងឯងទេពួកយើងត្រូវយក DNA ឯងបញ្ជាក់ថាឯងមិនបានធ្វើហើយឯងស្អាតស្អំ អញ្ចឹងបានខ្ញុំមិនបានធ្វើផងមានន័យខ្លាចទៅមកមិនចាំបាច់ហាមាត់ធំដល់ម្លឹងទេបិទសិនទៅបន្តិចទៀតនឹងមានអ្នកមកយក លោកធីមរបាយការណ៍ DNA ខ្លាំងនឹងឈាមដែលរកឃើញនៅបាត់តុកហាងបង្អែមចេញមកហើយបញ្ជាក់ថាដូចគ្នានឹងឈាមនៅក្នុងគ្រីមលាបមុនដែលនៅក្នុងកញ្ចក់ដៃស៊ីលីយ៉ិន បើខ្ញុំចាំមិនខុសទេខាងកម្រិតធ្ងន់បានផ្ញើឃ្លីបអ្នកដែលញែកមុនរួចជូននៅបាត់តុកនោះមកគួរតែជាប្រុសដែលពាក់ព័ន្ធនឹងអាយរងានោះហើយអញ្ចឹងបានន័យថាគេអាចនឹងប៉ះពាល់ជាមួយនឹងស៊ីលីយ៉ិនហើយគេក៏អាចជាឃាតករដែលពួកយើងចង់រកដែរ ក្រុមក្តីកម្រិតធ្ងន់ផ្ញើរបាយការណ៍មកថាប្រុសដែលពាក់អាវរងានោះបានជ្រុះក្រដាសមួយដុំនៅមាត់ទ្វារហាងបង្អែមអាចមានដំរីពួកអាមែនកំពុងពិសោធន៍ហើយ អ
អាមែនមានឃើញអីថ្មីទី ដោយសារកញ្ចប់กระดาษនេះជាផ្លាស្ទិកនៅមានអ្នកប៉ះពាល់នឹងដាក់ចូលក្នុងអាប៉ៅទៀតវាមានការកកិតច្រើនលើកបានធ្វើឲ្យបាត់បង់នៅស្នាមកញ្ចៅដៃដើមទៅហើយនៅតែកញ្ចៅដៃដែលរញ៉េរញ៉ៃមិនអាចយកអីបានទេតែសក់នេះមានការប្រទះឃើញលោកធីមឆាប់មកមើលទៅ នៅលើសក់នេះមានកែខ្លះរួមនឹងសារធាតុខ្លាញ់ទៀត នេះគឺជាជំងឺរលាកស្បែកមួយអាការៈនៃអ្នកជំងឺស្បែកគឺកោសិកាមានការលូតលាស់លឿនរួមទាំងបញ្ចេញជាតិខ្លាញ់លើសអ្នកជំងឺនេះគឺងាយនឹងកើតអង្គែច្រើនហើយកើតមុនធ្ងន់ធ្ងរដល់ថ្នាក់ជ្រុះសក់ ខាងក្រុមក្តីកម្រិតធ្ងន់ធ្លាប់សង្ស័យថាគឺជាមនុស្សដែលមានមុនច្រើនម្នាក់ដូច្នេះគឺថាគេជាក្មេងជាង10ឆ្នាំម្នាក់ គេមានជំងឺរលាកស្បែកពិតមែនទោះបីមិនមែនក្មេងក៏អាចកើតមុនចឹងដែរតាមខ្ញុំប៉ាន់ស្មានជនល្មើសអាចមានអាយុចាប់ពី20ឆ្នាំជាងរហូតដល់40ឆ្នាំជាងមិនចម្លែកទេនិយាយឲ្យស្រួលទៅគេជាមនុស្សពេញវ័យដែលមានអាយុច្រើនមានអង្គែនិងជ្រុះសក់ តែខ្ញុំចាំថានៅក្នុងคลิปសក់ជនល្មើសនោះក្រាស់ខ្លាំងណាស់ ខ្ញុំគិតថាពួកគេគួរតែពាក់សក់ខ្លាញ់ខ្លាយមានអ្នកជំងឺខ្លះព្រោះតែជាតិប្រេងច្រើនពេកសក់ខ្លាញ់ខ្លាយដែលពួកគេទិញងាយនឹងត្រូវជាតិប្រេងធ្វើឲ្យខូចណាស់ប្រហែលជាកន្លះឆ្នាំត្រូវទិញមួយទៀត ធ្វើបានល្អ ថៅកែធ្លាប់ឃើញម្នាក់នេះដែរទេ អត់ទេ ថៅកែខ្ញុំជាប៉ូលីសស្គាល់គេម្នាក់នេះដែរទេគេប្រហែលជាអាសាមកទិញកន្លែងលោកម្ នាក់នេះ លោកជួយមើលឲ្យច្បាស់បន្តិចទៅម្នាក់នេះប្រហែលជា 1.77 ទម្ងន់ 160 ផោនម្យ៉ាងគេគួរតែមកទិញសក់ខ្លាញ់ខ្លាយនៅទីនេះ កន្លែងខ្ញុំមានភ្ញៀវចាស់ជាច្រើនសិតតែ ចង់យកឯកសារភ្ញៀវចាស់លោកឲ្យខ្ញុំមើលបន្តិចទៅ បានមកតាមខ្ញុំមក អាសាំង លឺថាចាប់ជនល្មើសបាន ចូលសិនទៅ អ្នកស្រីស៊ីពួកខ្ញុំរកឃើញរបស់ខ្លះនៅក្នុងផ្ទះជនល្មើសខ្ញុំចង់ឲ្យនាងពិនិត្យមើលបន្តិច សូមពិនិត្យមើលបន្តិចទៅអ្នកស្រីស៊ី ចិញ្ចៀនមួយវងនេះជារបស់ប្តីខ្ញុំ អ្នកនាងច្បាស់ហើយថាចិញ្ចៀននេះជារបស់ប្តីអ្នកនាង ចិញ្ចៀនមួយគូនេះគឺទិញនៅបរទេសគឺធ្វើដោយដៃដូច្នេះគួរតែមានតែមួយគូទេ មកវងនេះមែនទេ បងកំប្រាប់ខ្ញុំថាបងបាត់ខ្លួន2ថ្ងៃនេះគឺទៅរកទិញចិញ្ចៀននេះឲ្យខ្ញុំ ការ ណា ពុតចិញ្ចៀននេះគឺមានគូប្រុសស្រីវាកំណត់ថាគឺជារបស់ពួកយើង អាចប្រាប់ខ្ញុំបានទេថាហេតុអីក៏ឃាតករសម្លាប់គេ ចេញយកឈៀង DNA ឈាមដែលរកឃើញនៅកញ្ចក់អ្នកស្លាប់បញ្ជាក់ថាជារបស់ឯងតែឯងជាអ្នកសម្លាប់ស៊ីលយិនមែនទេ អ្នកខ្ញុំគ្មានចេតនាសម្លាប់គេទេខ្ញុំគ្រាន់តែចង់មានបានថ្ងៃនេះខ្ញុំទៅហូបបង្អែមម្នាក់នោះក៏បានជួលកបោបលុយនៅមុខខ្ញុំគិតលុយគេដើរចេញពីហាងបង្អែមខ្ញុំគិតថាតាមគេដោយសម្ងាត់សង្ឃឹមថាមានឱកាសប្លន់គេបានមិននឹកស្មានថាគេដើរទៅមុខរហូតដើរតអស់ពីផ្លូវហើយនៅតែគ្មានឱកាសចាត់ការហើយគេដូចជាដើរដោយគ្មានគូដៅនោះទេមិនដឹងថាគេចង់ទៅកន្លែងណាឡើយខ្ញុំតាមគេមួយផ្លែទៀតចុងក្រោយក៏ដើរដល់ចុងផ្លូវហើយគេក៏ឈប់ខ្ញុំគិតថាដល់ពេលដែលចាត់ការហើយតែអ្វីដែលចាប់នៅពេលដែលខ្ញុំបានចាត់ការគេគឺគេងាកមុខមកមើលអាគារមួយនោះមិនដឹងថាគេកំពុងចិត្តអីទេបន្ទាប់មកគេក៏ដើរចូលក្នុងអាគារនោះហើយខ្ញុំក៏ដើរតាមគេទៀតក្រោយមកគេក៏ឡើងលើដំបូល
ហើយខ្ញុំច្បាស់ជាឡើងតាមគេដែរបន្ទាប់ពីគេដើរឈរនៅខាងមុខហើយគេយកទូរស័ព្ទដៃចេញមកមិនដឹងថាគេចុចស្អីឡើយហើយនៅពេលនោះគេក៏បានយកទូរស័ព្ទរបស់គេដាក់ចូលក្នុងហាប់ហៅរបស់គេវិញខ្ញុំក៏គិតថាឆ្ងល់មិនដឹងគេគិតអីប្លន់ណែស្ងៀមយើងមានកាបិតឯងឆាប់ប្រគល់លុយទាំងអស់ចូលមកឲ្យជើងភ្លីមកឆាប់យកទៅនេះលក្ខណៈនឹងជិះនោះឲ្យជើងជិះមិនថាយ៉ាងណាទេពួកមិនអាចដោះជាដាច់ខាតជិះនេះជើងមិនអាចឲ្យឯងបានទេថាម៉េចបើឯងមិនឲ្យជើងនឹងសម្លាប់ឯងអូនជាទីបាប់សររបស់បងមិនចង់ស្លាប់ទេបងមិនអាចស្លាប់បានហើយដល់ជើងភ្លាមមកកុំមកដល់តាមជើងកុំអីសូម្បីផាំងកបងវីកប្រហែលមុនពេលដែលស្លាប់មានការបន្តែបន្ទាប់ជាមួយគិតកោគឺមានសារធាតុសត្វខ្លះនៅលើកញ្ចក់ប្រហែលជាគ្រីមថែរក្សាស្បែកប្រេងកូរ៉ាជាដើមនៅត្រង់នេះមានម្សៅកំបៅជាច្រើនហើយនៅលើអាវគឺមានស្នាមកកិតថែមទៀតខ្ញុំសង្ស័យថាមុនពេលដែលគេធ្លាក់ចុះមកអាចនឹងមានការតដៃជាមួយអ្នកណាឲ្យជើងដំបងសូម្បីតែកបបលុយក៏គេឲ្យខ្ញុំដែរតែនឹងជាដល់ចិញ្ចឹមនឹងនីលកាគេមិនឲ្យខ្ញុំទេក្រោយមកគេក៏បានឮសំឡេងតន្ត្រីមួយគេក៏ថាគេមិនចង់ស្លាប់ទេឈួតមែនបើគេមិនចង់ស្លាប់គេកុំដណ្ដើមជាមួយខ្ញុំទៅម្ដាមជឿខ្ញុំទៅខ្ញុំគ្មានចេតនាសម្លាប់គេទេខ្ញុំអាចជួបជនល្មើសម្នាក់នោះបានទេម្ដាមម៉ាកំពុងសួរចម្លើយគេចេញមកហើយភ័យខ្ញុំគ្រាន់តែចង់សួរគេមួយសំណួរម្ដាមពេលដែលប្តីខ្ញុំស្លាប់គេមាននិយាយអីជាមួយឯងទេពេលដែលប្តីនឹងស្ដាប់ឮសំឡេងតន្ត្រីនោះក៏និយាយភាសាអង់គ្លេសខ្លះមិនដឹងថាគេនិយាយឡើយក្រោយមកគេក៏ថាលេងចង់ស្លាប់បើដឹងចឹងជោគតែកបបលុយទៅមិនអាចខ្លាចជាងចឹងទេបើដឹងចឹងអញមិនគួរធ្វើល្មើសច្បាប់ទេបើសិនឯងគ្មានភាពលុបលន់មិនមានលទ្ធផលចឹងទេខ្ញុំចាំថាពីមុននៅអាមេរិកធ្លាប់ហូបທາງយៀននិងអាមេតបានម្ដងហូបបានហើយហូបអីទៅທາງយៀនខ្ញុំធ្វើផ្ទាល់ដៃណាភ្លឺមើលទៅមើលចាស់ថ្ងៃនេះគឺថ្ងៃ15កើតថ្ងៃគេបង្ហោះគោមក៏ជាថ្ងៃបុណ្យនៃក្តីស្រឡាញ់របស់ចិនដែរត្រូវហូបทางយៀនមូលអញ្ចឹងបានន័យថាជួបជុំភ្លឺមើលសិនឆ្ងាញ់ណាស់ហេជួបជុំបានន័យថាថ្ងៃក្រោយនៅជាមួយគ្នាប្រកាសហើយអញ្ចឹងនៅថ្ងៃដែលបង្ហោះគោមរាល់ឆ្នាំបងនៅតែហូបทางយៀនជាមួយអូនមិនស្មានថាលើកនេះអាមេតហូបทางយៀនជួបជុំតែបែរជាមកហូបតែម្នាក់ឯងក្រែងทางយៀនជួបជុំគ្នា你別匆匆流下我，眼淚抹掉我。ពេលដែលអាមេតដើរដែលគ្មានគោលដៅនោះក្នុងចិត្តច្បាស់ជារញ៉េរញ៉ៃច្បាស់ជាយល់ថាឯកោគ្មានអ្នកជួយ心裏問你聽到無
日日細雨經過。 មុនពេលអាមេតស្លាប់មិនបាននិយាយអីនឹងខ្ញុំមួយម៉ាត់ឡើយ Archangel in the sky made a cover every night. Once upon a time, the angel loved me so. It's a miracle in the snow. My heart won't be cold. Once upon a time, archangel in the sky made a cover every night. Once upon a time, the angel loved me so. មុនពេលប្តីខ្ញុំស្លាប់មាននិយាយអីនឹងឯងទេ ប្តីនាងស្ដាប់ឮតន្ត្រីមួយហើយក៏និយាយពីសងលេខខ្លះខ្ញុំអញ្ចឹងលេមិនដឹងថាស្អីទេ My heart won't be cold. My dear, អូនជាទីបអប្សររបស់បង my angel, tell me what you know. Something តាមពិតអាមេតមានពាក្យនិយាយនឹងខ្ញុំមែនហើយមែនហើយ My dear, you are my angel. Tell me where you go. I will praise behind your throne. Once upon a time, archangel in the sky.